ូបគឺយើងទទួលវិញបាន15រូបបាទ15រូបហ្នឹងគឺវាកាត់ថ្លៃសេវាយើងគឺយើងទទួលបានត្រឹមតែ10ត្រឹមតែ14រូបចុច85ទេបាទបាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទបានជួបជាមួយខ្ញុំបានម្ដងទៀតហើយនៅឆ្នាំទីរដ្ឋាភិបាលអញ្ចឹងបងប្អូនពិតជាបានបាត់រូបខ្ញុំបានមួយរយៈហើយបាទដោយសារតែការងារមានយ៉ាងច្រើនមែនតើបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំមាន website មួយទៀតហើយគឺវាតែអាចរកលុយបានជាមួយវាពិតប្រាកដណាបងប្អូនទាំងអស់គ្នាបាទទីបងប្អូនអាចចូលទៅមើលក្នុងប្រព័ន្ធក្នុងការដករបស់ខ្ញុំបាទគឺខ្ញុំបានដកបានរួចរាល់គឺខ្ញុំដកសាករបងធ្វើតេស្តលេងមួយវាគឺ2ដងហើយបាទនេះគឺខ្ញុំធ្វើការវិនិយោគយើងវិនិយោគតិចបាទហើយនេះគឺយើងដាក់10រូបគឺយើងទទួលវិញបាន15រូបបាទ15រូបហ្នឹងគឺវាកាត់ថ្លៃសេវាយើងគឺយើងទទួលបានត្រឹមតែ10ត្រឹមតែ14រូបចុច85ទេបាទណាគឺវាកាត់ថ្លៃសេវាគឺ15សេនអូខេចឹងបងប្អូនដែលមុននឹងសម្រេចចិត្តនៅក្នុងការវិនិយោគជាមួយទៅនឹង website ចឹងបងប្អូនត្រូវតែហ៊ានទទួលស្គាល់នៅហានិភ័យនៅក្នុងការខាតបង់ណាព្រោះអីនេះគឺជាទម្លាប់ធម្មតាទៅហើយបាទក្នុងការវិនិយោគជាមួយទៅនឹង website វាមានខាតមានចំណេញណាបងប្អូនចឹងបងប្អូនត្រូវតែទទួលនៅហានិភ័យនៅក្នុងការបាត់បង់និងចំណេញណាបាទបងប្អូនត្រូវតែទទួលស្គាល់នៅត្រង់ចំណុចហ្នឹងណាបើសិនជាបងប្អូនមិនហ៊ានទទួលស្គាល់នៅត្រង់ចំណុចហ្នឹងទេអញ្ចឹងបងប្អូនមិនចាំបាច់ក្នុងការលេងជាមួយទៅនឹង website ទេបាទអញ្ចឹងបងប្អូនមិនចាំបាច់លេងទេណាបើសិនជាបងប្អូនខ្លាចពាក្យថាខ្លាចមានការខាតបង់ណាអូខេអញ្ចឹងបងប្អូនដែលកំពុងតែមើលនៅក្នុងវីដេអូរបស់ខ្ញុំបងប្អូនអាចចូលទៅចុះឈ្មោះតាមរយៈ description ណាអញ្ចឹងបងប្អូនស្គាល់ហើយបងប្អូនបងមានបងប្អូនមួយចំនួនខ្លះគឺគាត់មិនទាន់ស្គាល់ថាតើអ្វីទៅជា description នៅកន្លែងណាចូលកន្លែងណាបាទចុះបងប្អូនដែលកំពុងតែមើលវីដេអូរបស់ខ្ញុំគឺបងប្អូនចូលមកកាន់នៅសញ្ញាព្រួញខាងខោនេះណាបាទបងប្អូនឃើញសញ្ញាព្រួញខាងនេះហើយបងប្អូនជួយលើសញ្ញាព្រួញនេះមកបងប្អូននឹងឃើញពាក្យថា link ចុះឈ្មោះណាបាទគឺខ្ញុំដាក់អញ្ចឹងបាទ link ចុះឈ្មោះអូខេអញ្ចឹងនៅពេលដែលឃើញ link ចុះឈ្មោះបងប្អូនចុចទៅតាម link នោះមកបាទបងប្អូនចុចនៅតាម link ណាបាទអញ្ចឹងវានឹងនាំបងប្អូនមកសួរនៅការប្រើសើណាមួយបាទបើសិនជាបងប្អូនមានប្រើសើតែមួយគឺវានឹងនាំបងប្អូនចូលទៅប្រើសើក្នុងអូតូម៉ាទិកតែម្ដងបាទបើសិនជាបងប្អូនមានប្រើសើច្រើនដូចខ្ញុំអញ្ចឹងបាទខ្ញុំមាន2 3អញ្ចឹងបងប្អូនអាចធ្វើការជ្រើសរើសប្រើសើណាមួយទៅបាទអញ្ចឹងជាទូទៅគឺខ្ញុំប្រើជាមួយនឹងជ្រុងបាទតែឥឡូវនេះខ្ញុំសូមបង្ហាញទៅដល់បងប្អូនខ្ញុំប្រើជាមួយ Firefox វិញបាទបាទសេរីប្រើជាមួយ Firefox បាទអូខេសូមសុំទៅការរងចាំបន្តិចសិនបាទចុះបងប្អូនដែលមិនទាន់បានចុច Subscribe បងប្អូនជួយចុច Subscribe ម្នាក់មួយទៅបាទដើម្បីពេញថ្មីពាក់ព័ន្ធទៅនឹងការ Member Online ណាបងប្អូនទាំងគ្នាបាទអញ្ចឹងនៅក្នុង website ហ្នឹងគឺវាងាយស្រួលមែនទែនបងប្អូនទាំងគ្នាបាទក្នុងការលេងបាទគឺវាងាយស្រួលមែនទែនបាទយើងលេងត្រឹមតែរយៈពេល24ម៉ោងគឺយើងចំណេញបាន 150% ណាបងប្អូនទាំងគ្នាបាទគឺវាងាយមែនទែនបាទគឺការចុះឈ្មោះរបស់វាក៏ងាយដែរបងប្អូនគ្រាន់តែចូលទៅកាន់ page របស់បងប្អូនបន្តមកបងប្អូន copy link page copy ID page របស់បងប្អូនយកមកផាសទៅនេះបាទអញ្ចឹងបងប្អូននឹងចូលបាទចឹងខ្ញុំសូមធ្វើបង្ហាញទៅដល់បងប្អូនណាបាទអញ្ចឹងដើម្បីចូលទៅ copy link copy account address របស់យើងណាបងប្អូនចូលមកកាលនេះមកបងប្អូនពាក្យថា copy នេះមកបាទ copy នេះ copy នេះមកអូខេបន្តមកបងប្អូនចូលមកកាន់ display វិញបាទយើងចូលមកកាន់ចូលមកកាន់នៅ website យើងវិញណាបាទអូខេអញ្ចឹងវានឹងចេញនៅទម្រង់បែបនេះបាទនេះគឺ website នេះគឺវាជា website របស់រុស្ស៊ីណាអញ្ចឹងយើង translate វាមកជាអង់គ្លេសបាទអញ្ចឹងយើងសូមផាសបាទសូមផាសបាទបន្តមកខ្ញុំចុចលើសញ្ញាប៊ូតុងពណ៌ខៀវនេះមកបាទអូខេបាទអូខេនេះគឺវាបាន login ហើយបាទនេះគឺជាប្រវត្តិនៅក្នុងការដែលខ្ញុំលេងណាបងប្អូនទាំងនេះបាទគឺខ្ញុំបានធ្វើការដាក់ជាមួយវាគឺ20រូបបាទ20រូបគឺខ្ញុំធ្វើការវិនិយោគ2ដងហើយបាទ20រូបគឺខ្ញុំទទួលបានមកវិញគឺ30រូបបាទអញ្ចឹងគឺខ្ញុំចំណេញបាន 150% បាទគឺ2ដងគឺម្ដងគឺ15បាទដោយសារតែមានការកាត់សេវាណាបងប្អូនទាំងនេះបាទអូខេអញ្ចឹងបើសិនជាបងប្អូនអ្នកដែលគាត់ចង់លេងចង់ដាក់ណាបងប្អូនទាំងនេះបាទ
បងប្អូនចង់ដាក់បងប្អូនចូលមកកាន់កន្លែងត្រី3បាទចូលកាន់កន្លែងត្រី3មកបន្ទាប់មកបងប្អូនយកនេះកន្លែងនេះមកមានបាទដៃគ្រប់កាក់នឹងមកបាទវាមិនមានអសរទេបាទមានរូបកាក់ទី1អូខេអូនេះកន្លែងវិត្រលបាទអូខេអញ្ចឹងចូលកន្លែងរូបកាក់ទី3បាទរូបកាក់ទី3បាទកន្លែងទី2គឺជាកន្លែងប្រវត្តិនៅក្នុងការដាក់របស់យើងណាបាទនេះគឺជាប្រវត្តិនៅក្នុងការដាក់របស់យើងបាទបងប្អូនឃើញហើយបាទខ្ញុំដាក់មួយដងមួយដងនេះដាក់នៅខ្ញុំដាក់នៅថ្ងៃទី8ថ្ងៃទី7បាទគឺខ្ញុំលេងមួយវា2ថ្ងៃហើយបាទអញ្ចឹងខ្ញុំសូមដាក់បន្ថែមទៀតណាបាទអូខេបាទអញ្ចឹងតនេះគឺយើងធ្វើការដាក់ប្រាក់បាទបាទនេះគឺយើងចំនួនយើងធ្វើការដាក់ប្រាក់ណាបងប្អូនចាំបងប្អូនមើលច្បាស់ណាគឺយើងចូលមកកន្លែងរូបកាក់លុយដុល្លារនេះរូបកាក់លុយដុល្លារហ្នឹងកន្លែងទី3ណាបាទអូខេជិះចូលមកកាន់កន្លែងទី3ដូចហើយវានាំបងប្អូនមកកាន់នៅតម្រងបាត់នេះបាទអញ្ចឹងបងប្អូនចូលមកកាន់នេះបងប្អូនអាចធ្វើការដាក់ទៅបងប្អូនចង់ដាក់ប្រមាណបាទស្រេចចិត្តបងប្អូនណាបាទអញ្ចឹងខ្ញុំសូមដាក់15រូបណាភាសានេះបាទគឺខ្ញុំសូមដាក់ធ្វើតិចតិចទេគឺខ្ញុំមិនធ្វើការវិនិយោគច្រើនទេបាទបន្ទាប់មកយកពាក្យថា top up ណាបាទអញ្ចឹងយកមកដល់ពាក្យកន្លែងនេះមកដល់ពាក្យថា top up ហើយបងប្អូនវានាំបងប្អូនមកកាន់នៅតម្រងបែបនេះហើយណាបងប្អូនអ្នកនេះបាទអញ្ចឹងបងប្អូនចុចនេះចុចលើកន្លែងនេះមកបាទបាទបងប្អូនអ្នកនេះបាទវានាំបងប្អូនទៅកាន់នៅតម្រងភេយាណាបាទវាឲ្យបងប្អូនជ្រើសរើសនៅលុយភេយារបស់យើងណាអូខេអញ្ចឹងខ្ញុំសូមសិលេចចូលភេយារូបបាទបងប្អូនគាត់ចេះហើយត្រង់ចំណុចហ្នឹងណាបាទបន្តមកបងប្អូនចុចលើពាក្យថា confirmអូខេអញ្ចឹងវានឹងនាំបងប្អូនមកកាន់នៅតម្រងផ្សេងទៀតណាដើម្បីធ្វើការវាបញ្ចូលនៅលេខ account page របស់យើងនិង password ណាបងប្អូនអ្នកនេះបាទអូខេអញ្ចឹងខ្ញុំបានមកពេញរួចរាល់ហើយបន្តមកខ្ញុំចុចលើពាក្យថា connect អូខេអញ្ចឹងវានឹងនាំបងប្អូនទៅបញ្ជាក់មកសាក់ទៀតណាអូខេគឺវាបានកាត់យើងរួចរាល់ហើយបាទអញ្ចឹងយើងគេបញ្ជាក់យើងថាលុយរូបរបស់យើងគឺមាន270រូបអញ្ចឹងធ្វើការដក15រូបណាបាទអញ្ចឹងខ្ញុំចុចលើពាក្យថា confirm អូខេអញ្ចឹងបងប្អូនធ្វើការដឹងចាំវានឹងនាំបងប្អូនទៅកាន់នៅតម្រងមួយទៀតទៅកាន់នៅតម្រងដើមនៅក្នុង website ហ្នឹងវិញណាបងប្អូនអ្នកគ្នាបាទនេះវាបញ្ជាក់យើងប្រាប់ហើយបាទយើងបានដាក់នៅថ្ងៃទី9ថ្ងៃទី9ខែ8ឆ្នាំ2020នៅវិលៀមម៉ោង1បាទម៉ោង1បាទហើយនេះគឺខ្ញុំដាក់15រូបគឺម៉ោង1ថ្ងៃបាទវាកំពុងតែធ្វើការនេះបងប្អូនអ្នកវាដាក់ពកវាកំពុងធ្វើការនេះបើសិនជាវាបាត់បានចប់នេះវាទទួលបាន1លើ1បាទ5រូបដែលខ្ញុំបានដាក់ចំណេញបាទអូខេអញ្ចឹងត្រង់នេះត្រង់ចំណុចនេះមួយទៀតណាបងប្អូនអ្នកនេះបាទនេះចូលមកកាន់ទម្រង់ដើមយើងវិញបាទអញ្ចឹងអូខេអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់អីត្រង់ណាបងប្អូនអាចកា comment សួរនៅខាងក្រោមវីដេអូទៅណាបងប្អូនអ្នកនេះបាទហើយបើសិនជារកការខ្វះខាតទាំងណាទេសូមខន្តីអភ័យទោសដល់ខ្ញុំបាទផងបាទហើយដូចខ្ញុំនិយាយចឹងពីដើមចឹងបងជាបងប្អូនទទួលបាននៅហ៊ានទទួលស្គាល់នៅហានិភ័យចាំបងប្អូនលេងណាបើសិនជាបងប្អូនមិនហ៊ានទទួលស្គាល់ក្នុងការខាត់បងទេ website ទេបាទវាជាការធម្មតាជាមួយទៅនឹងការ website លេងជាមួយ website វាមានខាត់មានចំណាញ់ណាបងប្អូនអ្នកនេះបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំអរគុណជួបគ្នានៅវីដេអូក្រោយណាបាយបាយ